ខ្ញុំស្រឡាញ់គេណាស់ម៉ាខ្ញុំស្រឡាញ់គេគេឡើងមានសុភមង្គលជាមួយអាពីពីពីគេហើយតាមប៉ាត់គឺមានកម្រងចាក់ចេញពីនាងគេគ្រាន់តែបារម្ភពីកូនប្រុសគេប៉ុណ្ណោះណាស់ម៉ាហើយឯងគិតថារឿងនេះអាយរួចទោះពីអ្វីដែលឯងបានធ្វើតាមែនទេអាយលួចយកប្តីគេធ្វើឲ្យគ្រួសាររបស់គេបែកបាក់នេះជាអ្វីដែលមនុស្សស្រីត្រឹមត្រូវគេធ្វើមែនទេហ្វ្រេតស្ដាប់នាងសិនតើយើងបានផ្ដល់គ្រប់យ៉ាងដល់ឯងឯងមានជីវិតល្អយើងធ្វើគ្រប់យ៉ាងដើម្បីឲ្យឯងរស់នៅបានសុខស្រួលពេញមួយជីវិតមិនក៏ឯងបំផ្លាញជីវិតខ្លួនឯងបែបនេះហើយស៊ីយើងមិនមែនចិញ្ចឹមឯងនឹងបញ្ជូនឯងឲ្យទៅរៀនសាលាល្អល្អដើម្បីឲ្យឯងធ្វើស្រីកំណានគេនោះទេប្រាប់ជើងមកយើងធ្វើខុសត្រង់ណាខ្ញុំសុំតើប៉ាខ្ញុំសុំតើខ្ញុំសុំតើបងដឹងថាអ្វីដែលបងធ្វើគឺខុសប៉ុន្តែមិនមែនមានតែពួកយើងទេក្នុងលោកនេះមិនមែនមានតែពួកយើងទេដែលជួបបញ្ហានេះប្តីប្រពន្ធទាំងអស់សុទ្ធតែជួបរឿងនេះណាជីលហើយបងគឺជាមនុស្សប្រុសបងមានតម្រូវការជាក់លាក់ដែលគ្មានអូនត្រូវហើយគឺបងចិត្តទុនពេលបងបានជួបជាមួយលោកស៊ីបងបានគិតដល់នេះមិនឈប់សោះអូនប្រហែលជាមិនយល់ទេតែវាគឺជាការពិតអាចិលប៉ុន្តែជីលនេះមិនមែនបានន័យថាបងមិនស្រឡាញ់អូននោះទេជីលបងស្រឡាញ់អូនវាគឺជាការពិតបងស្រឡាញ់អូនណាស់ហើយដោយសារតែបងគង់ឲ្យស្រឡាញ់ពេកដេវីតតែបងមិនអាចស្រឡាញ់ស្រីតែម្នាក់បានអូនទទួលយកមិនបានទេយប់នេះទីមេស្រស់ស្អាត